ប្រវត្តិសាស្ត្រពិភពលោក NASA គ្រោងបញ្ជូនយានពីរទៅកាន់ភពសុក្រភពសុក្រជាភពដែលស្ថិតនៅជិតផែនដីជាងគេក៏ប៉ុន្តែអស់រយៈពេល30ឆ្នាំមកហើយដែល NASA មិនដែលបានបញ្ជូនយានទៅទីនោះទេទើបតែពេលថ្មីៗនេះដែល NASA ប្រកាសឲ្យដឹងអំពីគម្រោងបញ្ជូនយានចំនួន2គ្រឿងឲ្យទៅកាន់ភពសុក្រនៅក្នុងចន្លោះពីឆ្នាំ2028និងឆ្នាំ2030ខាងមុខនេះកាលពីថ្ងៃទី2មិថុនាឆ្នាំ2021កន្លងទៅនេះទីភ្នាក់ងារ NASA បានប្រកាសឲ្យដឹងអំពីគម្រោងបញ្ជូនយានដល់ទៅ2គ្រឿងទៅកាន់ភពសុក្រនៅក្នុងចន្លោះពីឆ្នាំ2028ទៅឆ្នាំ2030ខាងមុខនេះយានគ្មានមនុស្សបើកទាំងពីរគ្រឿងនេះមួយមានឈ្មោះថា Da Vinci Plus ហើយមួយទៀតមានឈ្មោះថា Veritas Da Vinci Plus ជាប្រភេទយានដែលត្រូវចុះទៅដល់ដីរបស់ភពសុក្រហើយមានបេសកកម្មចម្បងចំនួន2ទី1គឺសិក្សាលម្អិតអំពីធាតុផ្សំនៃបរិយាកាសរបស់ភពសុក្រដើម្បីអាចស្វែងយល់ថាតើបរិយាកាសនេះចាប់កំណើតឡើងដោយរបៀបណាមានការវិវត្តបែបណាខ្លះទើបអាចក្លាយជាស្រទាប់បរិយាកាសដែលពេញទៅដោយឧស្ម័នផ្ទះកញ្ចក់យ៉ាងក្រាស់ឃ្មើរដូចជាពេលបច្ចុប្បន្ននេះនិងដើម្បីកំណត់ថាតើនៅលើភពសុក្រនេះអាចមានមហាសមុទ្រដែរឬក៏យ៉ាងណាកាលពីអតីតកាលទី2 Da Vinci Plus ដែលបំពាក់ទៅដោយកាមេរ៉ាទំនើបនិងថតយករូបភាពយ៉ាងច្បាស់និងលម្អិតបំផុតដែលគេមិនធ្លាប់ធ្វើទៅលើសណ្ឋានដីដោយចម្លែកមួយដែលរហូតមកទល់នឹងពេលនេះគេសង្ស័យថាវាអាចជាសណ្ឋានដីដែលមានរចនាសម្ព័ន្ធជាទ្វីបនិងផ្លាកតិចតូនេកដូចជានៅលើភពផែនដីរបស់យើងដែរចំណែកឯយានអវកាសទី2ដែលមានឈ្មោះថា Veritas វិញគឺជាប្រភេទ Orbiter ដែលត្រូវស្ថិតនៅក្នុងគន្លងតារាវិថីហើយបេសកកម្មចម្បងគឺសិក្សាលម្អិតទៅលើសណ្ឋានដីបង្កើតជាផែនទីពេញលេញមួយនៅស្ទើរតែទូទាំងភពសុក្រទាំងមូលព្រមទាំងប្រមូលទិន្នន័យផ្សេងទៀតដើម្បីអាចឲ្យគេកំណត់ថាតើនៅលើភពសុក្រនេះនៅបន្តមានភ្នំភ្លើងនិងចលនាផ្លាកតិចតូនេកសកម្មដែរឬក៏យ៉ាងណាការសិក្សាលម្អិតទៅលើចំណុចទាំងនេះមិនត្រឹមតែអាចឲ្យយើងយល់កាន់តែច្បាស់អំពីភពសុក្រនោះទេក៏ប៉ុន្តែរឹតតែសំខាន់ជាងនេះទៅទៀតវាក៏អាចឲ្យយើងស្វែងយល់បានផងដែរអំពីដំណើរវិវត្តនៃលក្ខខណ្ឌអំណោយផលជីវិតនៅលើភពផ្សេងទៀតជាពិសេសគឺនៅលើភពផែនដីរបស់យើងដោយផ្ទាល់ផងដែរប្រសិនបើកាលពីដើមដំបូងឡើយភពសុក្រជាភពដែលមានទឹកនិងបរិយាកាសស្រដៀងគ្នាទៅនឹងភពផែនដីរបស់យើងមុននឹងត្រូវវិវត្តទៅជាភពគ្របដណ្ដប់ពេញដោយឧស្ម័នផ្ទះកញ្ចក់ហើយអាកាសធាតុត្រូវប្រែប្រួលរហូតឡើងកម្ដៅដល់កំពូលដូចជាបច្ចុប្បន្ននេះដូច្នេះអ្វីដែលអាចកើតឡើងទៅលើភពសុក្រវាក៏អាចកើតឡើងបានដែរនៅលើភពផែនដីរបស់យើងហើយអ្វីដែលយើងអាចសង្កេតឃើញនៅលើភពសុក្របច្ចុប្បន្នវាអាចជាសេណារីយ៉ូមួយនៃដំណើរវិវត្តអាកាសធាតុលើភពផែនដីរបស់យើងនៅក្នុងរយៈពេលវែងខាងមុខ